ម៉េចប៉ាម៉ែដោះបងសាមមើលមកខ្ញុំចឹងថ្ងៃនេះកូនតែខ្លួនស្អាតពេកចុះហើយកូនទៅណាទាំងព្រឹកព្រលឹមហ្នឹងហ៎ម៉េចខឹងអីឆេវឆាវមកពីណាចង់បោកនេះបោកនោះអញ្ចឹងមានរឿងអីអ្ហ៎ប៉ាមិនឲ្យខឹងមិនឲ្យមកកម្លើម៉េចណាត់គ្នាថាព្រឹកហ្នឹងឥឡូវគឺតែទៅអត់លើកទាំងពីរនេះអូយកូនអើយកូនឥឡូវនេះម៉ោងប្រហែលហើយហ្នឹងនៅព្រឹកព្រលឹមនៅឡើយទេមានអ្នកណាគេទៅដើរលេងព្រលឹមអល់បែបនេះអ្ហ៎កូនប៉ាកូនអត់ខ្វល់ថាពេលណាម៉ោងណាទេសំខាន់គេទាំងពីរហ្នឹងគឺណាត់កូនបើប៉ាថាគ្មានពីណាគេមកងើបពីព្រលឹមចុះមិនក៏ប៉ាមកងើបអានទស្សនាប្តីតាំងព្រលឹមអល់បានកូនស្រីប៉ាប៉ាមនុស្សចាស់ហើយមនុស្សចាស់គឺបែបហ្នឹងតែកូនក្រៃធ្លាប់អញ្ចឹងដែរតើអីបើគ្មានណាត់វិញម៉ោងប្រហែលកូនងើបតោះថ្ងៃកំពុះចុងថ្នោតហ្នឹងបានងើបបើមានណាត់ងើបទាំងព្រលឹមអល់បែបនេះតែមកវិញហ៎អាឡូនេះឈ្មោះអីដល់លើព្រោះទូរស័ព្ទមកអីហ៎តែទៅទាំងពីរអ្នកគ្មានពីណាគេលើកសោះក្រៃណាត់គ្នាព្រឹកហ្នឹងហ៎ហើយម៉េចកុំប្រាប់ថាមិនទាន់ចេញពីផ្ទះមកហ៎អឯងមិនដាយល់ពីអារម្មណ៍យើងអង្គុយចាំអត់អឯងក៏ដាយល់ពីអារម្មណ៍មិត្តភក្តិអីហ៎យើងចាំឯងឡើងស្ងួតមុខឡើងស្ងួតខ្លួនអស់នេះ